នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់ខឹងខ្លាំងចង់ឲ្យប៉េប៉េឌីសុំទោសជាសាធារណៈដោយសារតែមើលងាយជនជាតិដើមភាគតិចនៅថ្ងៃទី11ខែធ្នូឆ្នាំ2019មានម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាវីរៈរិទ្ធីបានប្រតិកម្មជាខ្លាំងនឹងបានស្នើសុំឲ្យប៉េប៉េឌីធ្វើការសុំទោសជាសាធារណៈតាក់ទងចំពោះរឿងរ៉ាវខាងលើដោយម្ចាស់រូបនេះបានធ្វើការលើកឡើងថាប៉េប៉េឌីនិយាយថាពួកជនជាតិដើមភាគតិចនឹងមានដូចជាពួកភ្នំក្រឹងនិយាយឲ្យចំទៅពួកមនុស្សព្រៃគេនិយាយអញ្ចឹងតើឈឺចាប់ទេបងប្អូនក្នុងនាមខ្ញុំជាជនជាតិដើមភាគតិចក្រឹងម្នាក់សូមធ្វើការថ្កល់ទោសចំពោះតារាប៉េប៉េឌីដែលបានតែឌីលក្រុមជនជាតិដើមភាគតិចជាពិសេសលើជនជាតិភ្នំក្រឹងថាជាពួកមនុស្សព្រៃទាំងនេះគឺជាពាក្យគ្មានសិលធម៌ជាការប្រមាថមើលងាយនិងបានសាបព្រោះនៅការរើសអើងពូជសាសន៍យ៉ាងធ្ងន់ធ្ងរទៅលើផ្នែកគំនិតនិងមតិសាធារណជនទូទៅឲ្យយល់ឃើញក្នុងន័យអវិជ្ជមានមកលើជនជាតិដើមភាគតិចយើងខ្ញុំជាជនជាតិដើមភាគតិចនៅកម្ពុជារដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលបានគោរពផ្ដល់តម្លៃនិងទទួលស្គាល់ស្មើមុខស្មើមាត់ដោយពលរដ្ឋទូទៅផងដែរពិសេសយើងមានសិទ្ធិនិងច្បាប់ជាតិច្បាប់អនុសញ្ញានិងសេចក្តីប្រកាសជាសកលគាំពារជាអន្តរជាតិថែមទៀតដូច្នេះតារារូបនេះត្រូវធ្វើការសុំទោសជាសាធារណៈនិងធ្វើពិធីសែនព្រេនបែបជនជាតិដើមភាគតិចដើម្បីសុំខមាទោសចំពោះការប្រើប្រាស់ពាក្យសម្ដីមិនល្អទាំងនេះមកលើជនជាតិដើមភាគតិចបើមិនដូច្នេះទេលោកត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំសង្ឃឹមថាតារាផ្សេងៗនៅក្នុងប្រទេសកម្ពុជារួមទាំងអ្នកផ្សេងៗមានការប្រុងប្រយ័ត្នរាល់ពាក្យសម្ដីទាំងឡាយណាដែលមិនត្រូវធ្វើឲ្យប៉ះពាល់ដល់កិត្តិយសដល់ពូជសាសន៍ដតីជាពិសេសជនជាតិដើមភាគតិចប៉េប៉េឌីម៉ែសេកូសម៉ាស៊ីងហ្គើខេអេងចាបុរសម្នាក់ដែលគាត់គឺជាជនជាតិដើមភាគតិចក្រឹងគាត់មានការប្រតិកម្មជាខ្លាំងក៏ដូចជាមិនពេញចិត្តចំពោះការប្រើប្រាស់ពាក្យសម្ដីរបស់ប៉េប៉េឌីដែលបាននិយាយថាពួកជនជាតិដើមភាគតិចគឺជាមនុស្សព្រៃចាយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងវិវត្តបែបណាពេលពេលនេះចេញមុខសំទោសដែរឬទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា